កលាន់ក្រឹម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 ក្រហមគ្មានមានអអធម្មជាតិមិនទីអនុជាចិន្តាអ្នកស្រាសំទូសំណាស្វត្តញាបសានស្ដាយម្លែព្រះអើយវសាប្រាជីពួតឡាយរីរាងទ្រីក្រងចិញ្ចាមុនទឹកចិនខំបន់អង្គទេវតាតែសានអង្គនេះចាទេវតាលោកមិនស្រណោទឹកធំលេចស្រើអស់ហើយគ្មានមួយក្របសងចិញ្ចាមីងក៏ស្វិតអង្គតើត្រមរួតាមរបៀបណាកុំព្រួយពេកមកអូនហើយកុំយំឃើញទឹកភ្នែកអូនមួយសួយបងយំអីកុំព្រួយពេកពេកយើងមិនស្លាប់ទេបងអើយកុំយំអូនសូមអង្វរមៀវស្នាធ្វើផ្ដេចយើងជាអ្នកស្រាលវេទនាមិនស្លាប់ទេណាជីវិតអ្នកស្រាលគ្មានទេសេចក្តីស្រណុកខំធ្វើការទាំងការទុករំពឹងសង្ឃឹមមេឃីចំណំនេះខោចិត្តត្រូវស្វត្តត្បិតគ្មានគូគេចំណំមុនត្រូវទុំក្លោតសាវេទនាទាំងលិចចប់គ្នាពីចំណំកុំព្រួយពេកអូនណាយកុំយំឃើញទឹកភ្នែកអូនមិនស្មួនបងយំអីឡើយកុំព្រួយពេកយើងមិនស្លាប់ទេអ្នកស្រែគ្មានទេសេចក្តីស្រ